Ozil nâng mình bán cho ruộng lên cho mươi nâng Arsenal đó cho năm cõi nửa tê. Xe bám ra club Arsenal. Cứ kì là có mì suýt Ozil nâng mình bán cho ruộng pro cốt cho mươi nâng club rồi hốt đó khai công phía cho năm bì bọn mà phải mươi nê bởi dương tàm cá chấp sai robot đề lì mò là cao bì bèl thamay nê. Kì là có nê mình trai bán club robot luôn chơi rơ chìa kì là có lên nâng nâng cao pro cốt Premier League nửa tê. Kì hát thông po Premier League có bán bán chìa cho bà thá. Ozil mình sẽ thay nâng nâng bánh chí chmua rồi bỏ cây lạc có Arsenal nửa tê nâng nâng lý cầm pool này kế đầm rơi ơi. Chỉ đơn cho cây lạc có bỏ tê chùm nguồn đắp rằm pi nâng nâng bánh chí. Cây lạc có mập hay bàm rú. Hai cây lạc có bỏ tê xa rộp tương ớt đắp rằm buồn nâng Ozil. Nâng xe ca pia great Socrates nâng chùm nóng cây lạc có bỏ tê pi nâng đất râu. Bản lục Ateta mình chơi rơi nâng bánh chí đèl. Đã bánh chung tờ Premier League cao bị bệnh thamay này. Lớp bình này ta tiết xe bàm ra kháng lớp có mình bán cho ruộng nơi khăn ông cao prakut Europa League phòng đài. Bọn tốt bì mình bán cho ruộng nơi khăn ông cao prakut thăm thăm tương bì kháng lớp này. Ozil có bán trên xa mất xa bài chất nâng ớt chung nơi từ lớp club Arsenal đa kì. Khoảm chưa tục chất rộp cho năm phòng đài. Cú ở bánh chiếc phòng đài thả Ozil. Bán cho lên cho mùi nâng club Arsenal tăng bì cho năm bì bọn đà bấy. Đòi cho ruộng lên bán chung nguồn bì rồi hát sợ buôn prakut nâng rô cổ bàl bán chung nguồn sai sợ buôn cổ. PSG pijarana lo Mbappe khnong damlai kop popok tae man men samrap Real Madrid. Kaal pi pel thmai thmai neh mien pia lech lue cham ram tha PSG kompong pijarana khnong ka dak luok Kylian Mbappe mun pel kontrak robos khsae prayot rup neh trou phot kamnot ni chnam 2022 srob pel dae krom ye Espany Real Madrid a che kul dau robos kelakop barang pruh konlong mok Real Madrid taeng tae pchie chiem chae chai rup ke chi ruy ruy tae yang na man yeung tae tam ka chop sai robos kế hạ thông bò lờ Parisien ban chọc sai tha cọm sẽ thay barang khi miễn bóng nong lụa Mbappe. Hỏi xâm rạp tại cọm á thị rịa xo nụ lời bồn cứ, cáo bì Real Madrid cũng đã thông thông đeo chọn ban Mbappe miễn đời chìa. Liverpool, Juventus, nâng Bacelona chìa đàm. Rập hộp đã đeo ban văn thêm tiệt tha đầm lái khuôn rồi bỏ Mbappe ai thật nợ bà màn chìa bì rồi liên euro đeo tù lên mùi này ai nâng. Mình mến chia bánh hai chót xâm rạp Real Madrid nụ tê thật bắt bộ kê khó khăn tên cây lạc có ở dạy bêl dư đá mọc hời. Đại lại trong dịa bay xanh tiết có nâng bảo chênh chứ mùi nâng át thị rịa xo phần đá khả nạ đài là bạch cho bọn bộ kê sát tay bên chất nâng xa mà tập hiệp rô bò dư vị chôn rụp nê. Với đến nâng chưa chịa thà Raford ai nâng khá lá chìa cây lạc có lũng đạp công phút và dẫn đã tam con lông vì rịa bộ rốc mới rụp xe bởi dụng Marcos Raford. Bạn chú ý trong Manchester United dù khi nhạc tên lực trong PSG khi nâng là tập hồn bị tôn nâng mũi. Bọn tốt bị rụp kế, rốt rộp bàl bàn chôn tì bàn nâu, nê tì tì bàt sắp bàm bì. Còi tổ tốt bàn chê chùm nhạc đọc của ôi bên chật nế khi nhạc chà Rio với đến nâng chưa chịa thà cây lạc có ông lên nâng ai vì vọt luôn. Chiến tự đất công rất công phút thêm tiệt phong và dẫn bà rụp kế ai đã tam con lông riêng cho bóng. Vẫn rồi nâng nâng bàn tỏ áp hi vọt luôn chịa bàn tỏ tiền. Lãnh prap tất cả BT Sport phở đến ăn bàn đi dây thà. Khởi nhóm kết thà dù vị chân rụp này, ách nâng khá chia công phút kê là có mùi rụp rõ sân bắc kê. Ách bàn tỏ vị vọt luôn bàm này chia bàn thèm tiền. Chia sẽ đánh cổ lấy tâm mơ cao phí chùm nguồn Van Rooney cho kết sân gia chung mùi nâng Manchester United của tên tài rốt rõ bàn bàn giang lõ. Tại mà đoàn, tại bên khá có rốt bàn đòi phía mình sâu lõ bình mạng đài. Bà sân chia ra phót ách phức hát bàn thèm tròn phần ách đài. Rốt rộp máu tiền, mình miền phép đó ở trò nô kê cho bác chìa khá chìa công phút kê là có mùi rụp chìa mình khàn. Barcelona bắn tỏ còn trả thamay đó là kê là có xâm khăn buồn rụp. Club FC Barcelona bắn bỏ cá phí đâm năng lo mối chung vinh kích bồn priêng trực cháy lờ. Cá bắn tỏ còn trả thamay xâm rạp kê là có chung nguồn buồn rụp. Rồi phí tớp tốt bàn chê chung nế tờ lờ. Foreign virus, phạm tốt nông lý chung thi mùi này viện chạy bùn như phải chăm quyền lịch. Nóng nâu miễn đối chìa cho rạch bí kế, đã chìa xe cà phía đọc xe lại nơi Barcelona đã là to con trả thầm ấy. Miễn sắp bộ lập hiếp đó, khải mũi thương ná chân nằm bí bọn mập hãy bún, ôm cho mũi nâng đâm lại đáy con trả pram rồi liên ở rô. Bếp này bỏ sân ba bí kế, bắn to lên đó chấp con trả bệt mê nô rô hốt đó, lục miễn ở dụ xàm sắp pram bí chân nằm. Rì ai, tờ sĩ ghen có tờ tốt ban con trả thầm ấy đối khí đó, khải mũi thương ná chân nâng xe bom ra phí kỳ đi chống bàn bắn to con trả thamay đó cho năm bí bọn mà phải bà mùi đối đối khí nế khả nạ đài là đám lái bà đáy con trả cư bày rối tự buôn rồi liên ở rô. Cú bắn chế phong đại thà chùm vánh ca bắn to con trả thamay đó là kể là có buôn rụp khẳng lớn thư vô ỏi nế công trố. Cảnh tay bà rõm chế khăn ông bí sản phẩm rồi bỏ Lionel Messi đài là con trả rồi bỏ kế trở phát công nọt nế rồi đời cơ đáy cho năm cõi hơi. Một tốt bên này hạ một toàn miên xa nhà với chùm miên mùi nạ tốt tại sao.
អូឡេកានេសូជាដែលជាអ្នកចាត់ការទូទៅបានបង្ហាញការកោតសរសើរដល់គុណក្រុមមួយរូបជាខ្លាំងនោះគឺខ្សែការពារចំនួនថ្មីអែនសែលឈូអានស៊ីមដែលគេបង្ហាញទម្រង់លេងយ៉ាងល្អក្នុងអំឡុងការប្រកួតនាទីក្រុងប៉ារីសហើយជាអ្នកដែលតាមប្រមាញ់កីឡាករខ្សែប្រយុទ្ធសំខាន់ៗរបស់គូប្រជែងដូចជាណៃម៉ានិងអេមបាប៉េជាដើមក្នុងនោះអូឡេបាននិយាយថាខ្ញុំពិតជារីករាយសម្រាប់ក្រុមរបស់យើងដោយអ្នកមើលទៅអែនសែលគេពិតជាបង្ហាញទម្រង់លេង
ដែលមាន Mbappe Neymarជ ជាដើមដែលជាកីឡាករលំដាប់កំពូលនៅក្នុងពិភពលោកអញ្ចឹងយើងត្រូវតែមានប្រព័ន្ធការពារល្អដូចគ្នាដែរយើងដឹងថា De Gea នឹងធ្វើការសង្គ្រោះបាល់ប៉ុន្មានលើកដែរតែពេលខ្លះអ្នកក៏ត្រូវរត់ប្រដេញ Mbappe នឹងតាមគៀកប្រកាសគេដូចជាគុណភាពរបស់ Ozil បានបង្ហាញគេគឺជាខ្សែការពារលំដាប់កំពូលមួយរូបគួរបញ្ជាក់ផងថាការដែលលោក Ole ជ្រើសយកចំនួនថ្មីនេះមកចូលរួមក៏ដោយសារតែតំបន់ការពារបានអវត្តមានកីឡាករ Eric Bailly Harry Maguire ដែលកំពុងតែរងរបួសបុគ្គលពីររូបដែលហាមឃាត់ Mbappe មិនឲ្យដើរចូលរៀនម៉ាឌ្រីដតាំងពីយូរមកអតីតអ្នកចាត់ការទូទៅក្រុម PSG លោក Unai Emery បង្ហាញពីរបៀបដែលគាត់បានរៀបខ្សែប្រយុទ្ធ Kylian Mbappe ពីការចូលរួមជាមួយនឹង Real Madrid អំឡុងពេលដែលគាត់ជាអ្នកទទួលបន្ទុកដឹកនាំនៅក្នុងក្របខ័ណ្ឌលីកអង់មួយនេះជាក់ស្ដែងលោក Emery គឺជាអ្នកចាត់ការទូទៅរបស់ក្រុម PSG ខណៈពេលដែល Mbappe ផ្ទេរមកពី Monaco ជាមួយនឹងតម្លៃខ្លួន130លានផោនក្នុងឆ្នាំ2018បន្ទាប់ពីខ្ចីជើងរយៈពេលមួយរដូវកាលជាមួយនឹងក្រុម PSG មួយនេះប៉ុន្តែទោះជាយ៉ាងណាគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញរូបនេះត្រូវបានគេបណ្ដេញចេញបន្ទាប់ពីអាចចំណាយពេលត្រឹមតែមួយឆ្នាំតែប៉ុណ្ណោះជាមួយនឹង Mbappe ហើយយ៉ាងណាមិញក្នុងអំឡុងពេលនោះដែរលោក Emery បានព្យាយាមហាមឃាត់ចិត្តរបស់ Mbappe ដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីក្រុមអធិរាជសរ៉ាល់ម៉ាឌ្រីដបន្ទាប់ពីសុតបាល់បញ្ចូលទីបាន21គ្រាប់និងអាស៊ីសចំនួន15លើកផ្សេងទៀតអំឡុងរដូវកាលដំបូងរបស់គេក្នុងនាមជាកីឡាករអេជិនត្រៃរបស់ប៉ារីសគួរបញ្ជាក់ផងថា Mbappe មិនចាប់អារម្មណ៍ចំពោះការបន្តកិច្ចសន្យាថ្មីបន្ថែមទៀតជាមួយនឹង PSG នោះទេខណៈដែលកីឡាករសញ្ជាតិបារាំងរូបនេះនៅតែបន្តផ្សារភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្តូរមួយទៅកាន់ទឹកដីអេស្ប៉ាញដែលក្តៅខាំងមុខនេះតែយ៉ាងណាមិញវាត្រូវបានគេបង្ហើបឲ្យដឹងផងដែរថា Mbappe អាចនឹងព្រមព្រៀងលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយនឹង Real Madrid រួចទៅហើយប្រសិនបើលោក Emery មិនបញ្ចុះបញ្ចូលឲ្យគេផ្អាកគិតទាំងនេះសិនខណៈដែលអតីតគ្រូបង្វឹក Arsenal រូបនេះក៏បាននិយាយថា Mbappe ក៏មានចំណាប់អារម្មណ៍ខ្លាំងចំពោះការផ្ទេរទៅលេងនៅក្រុម Real Madrid ហើយវាត្រូវបានគេយល់ថាលោក Emery គឺជាអ្នកចេញមុខផ្ទាល់ដើម្បីធ្វើការពិភាក្សាជាមួយនឹង Mbappe និងឪពុករបស់គេសម្រាប់ការលើកទឹកចិត្តឲ្យរូបគេស្នាក់នៅក្លឹបបារាំងជាបន្តទៀតលើពីនេះទៅទៀត Emery ក៏បាននិយាយថាពេលខ្ញុំនៅ Paris Mbappe កំពុងតែគិតយ៉ាងខ្លាំងអំពីការផ្លាស់ប្ដូរទៅកាន់ Real Madrid ព្រោះគាត់ចូលចិត្តគេច្រណាគាត់ពិតជារំភើបណាស់ប្រសិនបើបានទៅលេងនៅទីនោះប៉ុន្តែខ្ញុំមិនចង់ឲ្យគាត់ចាក់ចេញនោះទេហើយខ្ញុំមានការសន្ទនាមួយចំនួនជាមួយគាត់និងឪពុករបស់គាត់ដើម្បីបញ្ចុះបញ្ចូលគាត់ថាត្រូវស្នាក់នៅព្រោះការចាក់ចេញពី PSG គឺមិនងាយស្រួលនោះទេបានត្រឹមតែ6ថ្ងៃ Santos ផ្ដាច់កងត្រាអតីតតារាឆ្នាំ Real Madrid និង Man City អតីតតារាឆ្នាំជម្រើសជាតិ Brazil ខ្សែប្រយុទ្ធ Robinho ត្រូវបានក្លឹប Santos ផ្ដាច់កងត្រាបន្ទាប់ពីចុះកងត្រាបានត្រឹមតែ6ថ្ងៃ Robinho បានត្រឡប់មកលេងនៅក្លឹប Brazil នេះកាលពីថ្ងៃទី10ខែតុលាតែត្រូវបានផ្ដាច់កងត្រាវិញនៅថ្ងៃទី16ក្រុមភាសាកាតូតសេចក្តីថ្លែងការណ៍របស់ Santos បានសរសេរថាការផ្ដាច់កងត្រានេះគឺជារឿងព្រមព្រៀងគ្នាទាំងសងខាងហើយក្លឹបទុកពេលឲ្យ Robinho ដើម្បីផ្ដោតសំខាន់ចំពោះការការពារក្តីពាក់ព័ន្ធទៅនឹងរឿងរបស់ Robinho នៅអ៊ីតាលីសារព័ត៌មានខ្លះបានចុះផ្សាយថាមុននឹង Santos ប្រកាសផ្ដាច់កងត្រាជាមួយនឹង Robinho ម្ចាស់ឧបត្ថម្ភធំៗរបស់ក្លឹបមួយចំនួនបានប្រកាសដកភាគហ៊ុនចេញពីក្លឹបក្រុមហេតផលថាក្លឹប Brazil មួយនេះបានគាំទ្រដល់អំពើរំលោភសិទ្ធិស្ត្រី Robinho ត្រូវបានតុលាការទីក្រុងមីឡានប្រទេសអ៊ីតាលីកាត់ទោសកំបាំងមកកាលពីឆ្នាំ2017ឲ្យជាប់ពន្ធនាគារ9ឆ្នាំក្រុមបទល្មើសលើអំពើហិង្សាផ្លូវភេទខណៈដែលកីឡាកររូបនេះត្រូវបានចោទថាចូលរួមជាមួយនឹងបុរសប្រេស៊ីល5នាក់ទៀតរំលោភបោកទៅលើនារីអាល់បានីអាយុ22ឆ្នាំកាលពីឆ្នាំ2013នៅឯប្រទេសអ៊ីតាលីមានប្រភពមួយចំនួនបានឲ្យដឹងថា Robinho បានដាក់ពាក្យបណ្ដឹងឧទ្ធរណ៍ទៅកាន់តុលាការអ៊ីតាលីហើយក្នុងច្បាប់អ៊ីតាលីទោះមិនទាន់ចូលជាធរមានដរាបណាដែលបណ្ដឹងឧទ្ធរណ៍ត្រូវបានច្រានចោល2ដងលើពីនេះទៅទៀតកីឡាកររូបនេះបានត្រឡប់មកកាន់ប្រេស៊ីលដោយក្នុងច្បាប់ប្រទេសអាមេរិកឡាទីនមួយនេះពលរដ្ឋរបស់ខ្លួនមិនត្រូវបានបញ្ជូនទៅទទួលទោសនៅបរទេសឡើយ Robinho ធ្លាប់លេងនៅ Real Madrid, Manchester City និង AC Milan ហើយកីឡាកររូបនេះធ្លាប់
រកបានរាប់សិបម៉ឺនដុល្លារក្នុងមួយសប្តាហ៍ហើយធ្លាក់មករកបានត្រឹមតែ300ដុល្លារក្នុងពេលបច្ចុប្បន្ននេះ Robinho ក៏ធ្លាប់បានគេហៅជាអ្នកស្នងតំណែងរបស់ Pele ផងដែរមីស៊ីតាមស្មារតីកំណត់ត្រា Gigs នៅ Champions League មួយក្របក្នុងការបំពងសំណាញ់ទីក្រុមមកពី Hungary ជួយឲ្យ Lionel Messi តាមស្មារតីកំណត់ត្រាអតីតតារាឆ្នាំ Manchester United Ryan Giggs ដែលរកគ្រាប់បាល់នៅ UEFA Champions League ចំនួន16រដូវកាល Messi បានបង្ហាញខ្លួននៅក្របខ័ណ្ឌកំពូលអឺរ៉ុបសម្រាប់ FC Bacelona លើកដំបូងនៅក្នុងរដូវកាល 2004-2005 ដែលគេចាប់ផ្ដើមទាត់ចូលនៅមួយរដូវកាលបន្ទាប់ហើយមកទល់បច្ចុប្បន្នខ្សែប្រយុទ្ធជម្រើសជាតិអាសង់ទីនរូបនេះបានរកគ្រាប់បាល់បាន16រដូវកាលជាប់គ្នាសម្រាប់ Ryan Giggs ក៏បានរកបាន16រដូវកាលផងដែរតែមិនជាប់គ្នានោះទេជាក់ស្ដែងលោកចាប់ផ្ដើមទាត់ចូលនៅ UEFA Champions League សម្រាប់ Manu ក្នុងរដូវកាល 1994-95 ហើយដល់រដូវកាល 1996-97 ទើបអាចរកគ្រាប់បាល់ជាប់គ្នារហូតដល់រដូវកាល 2011-2012 Messi ដែលធ្វើបាន116គ្រាប់នៅ Champions League ហើយនោះទំនងមានឱកាសបំបែកកំណត់ត្រារបស់ Ryan Giggs ក៏ព្រោះតែវ័យនៅ33ឆ្នាំនៅឡើយខណៈដែល Barcelona នៅតែជាក្រុមដែលមានឱកាសលេង UEFA Champions League រដូវកាលក្រោយជាបន្តទៀតChelsea រំពឹងចង់បាន50លានផោនពីការលក់កេប៉ាខណៈដែលរូបគេស្ថិតនៅក្នុងបញ្ជីត្រូវវាយចេញទីផ្សារដោះដូរកីឡាកររដូវរងានឹងចាប់ផ្ដើមបើកទ្វារនៅក្នុងខែមករាខាងមុខនេះស្របពេលដែលក្រុមជាច្រើនកំពុងតែត្រៀមខ្លួននៅក្នុងការតាមទិញកីឡាករគោលដៅក៏ដូចជាត្រៀមវាយចេញកីឡាករមួយចំនួនផងដែរក្នុងនោះក្រុមតោខេ Chelsea ក៏ដូចគ្នាគឺពួកគេកំពុងតែត្រៀមបញ្ជីឈ្មោះកីឡាករមួយចំនួនសម្រាប់វាយចេញនៅពេលទីផ្សារដោះដូរកីឡាករបើកទ្វារដោយរំពឹងថាអាចនឹងបានថវិកាយ៉ាងតិចបំផុតក៏50លានផោនពីការលក់នេះផងដែរយោងទៅតាមរបាយការណ៍ football.london បានឲ្យដឹងថានៅក្នុងចំណោមកីឡាករដែល Chelsea ចង់វាយចេញមានអ្នកចាំទីកេប៉ាក៏អាចនឹងមានភាគរយនៅក្នុងការចាក់ចេញខ្ពស់ផងដែរខណៈដែលកីឡាកររូបនេះធ្លាក់មកជាអ្នកចាំទីដៃទី2បន្ទាប់ពីមានវត្តមានរបស់កីឡាករ Eduard Mendy នៅលើទឹកដី Stamford Bridge ក្រៅពីកេប៉ាអ្នកដែលមានភាគរយក្នុងការចាក់ចេញខ្ពស់បំផុតមានដូចជា Marcos Alonso, Emerson Palmieri និង Barbara Mann ផងដែរដែលអាចមានវត្តមាននៅលើទីផ្សារដោះដូរកីឡាករក្នុងរដូវរងាខាងមុខនេះ